សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានទិញញោមញ៉ាំទូបង្គំសូមអរគុណព្រះអង្គនងនាមព្រះយេស៊ូវព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនឈប់ញាក់មួយណែអរគុណព្រះជាម្ចាស់អាមែនអាមែនអាមែនចាំមិនចៃគ្រប់ទេតើចាំមិនអាទុយនឹងបានលុយនៅនេះនឹងខោទៀតអញ្ចឹងបាត់មួយអញ្ចឹងណា